ឥឡូវនេះឱកាសសេកចេញពីខាងចាន់លេងឈូដាក់ខ្លីឥឡូវឈូមួយសិនកាត់មកក្រោយទៅពីចាន់លេងទប់មកខ្លីឥឡូវដកយកពីអង្គាឱកាសសេកបងប្អូនណាឱកាសសេកចេញពីខាងចាន់លេងទប់ខ្លីមួយតើអូអាយយឆងចាន់លេងចាន់លេងចាន់លេងឆងមកលើដកទៅលើមួយសិនពីចាន់លេង អូបានលេងល្អមែនទែនទៅមួយសិនពីចន្លេងទប់បានឥឡូវចាន់លេងឈូដាក់ខ្លីពីកងទៅមួយពីចន្លេងដកដាក់ខ្លីកាត់ខ្លីពីបង្គានេះឈោងក្វេដាច់អបាត់បង្គានេះឈោងក្វេដាច់អបាត់ហើយយយឱកាសសាច់នេះគឺបានកន្លងផុតបានហើយសម្រាប់បង្គានឹងចន្លេងទៅពីចន្លេងកាត់ពីខងខ្លីទៅពីបង្គាកាត់ខ្លីថាកខ្វេថាកខ្វេអូបាលេខ្វេពីចន្លេងល្អមែនទែនបងប្អូនយើងខ្វេមកក្របនេះគឺល្អមែនទែនមកក្របនេះឥឡូវសេវាលើកចេញពីចន្លេងទៅហើយកាត់មកខ្លីទៅលើពីអង្គាទប់ខ្លីអោនយកពីចន្លេងទប់ពីឆៃណាទៅលើមួយពីបង្គាឥឡូវឆៃណាខ្លី ឈោងទៅលើពីចន្លេងទប់ខ្លីពីឆៃណាឥឡូវខ្លីខ្លីដាក់ខ្លីកោះទៅលើកាត់មកលើពីខងទប់ពីចន្លេងដាក់ខ្លីពីខងឥឡូវខ្លីនេះដាច់មួយយកបានពីខងទៅលឿនលឿនទប់ដាក់ខ្លីទៅខ្លីអូនិយាយដាក់ផ្លាយល្អមែនទែននិយាយចាន់លេងទប់មកខ្លីឥឡូវកោះទៅលើពីបង្គាអាយយោយកបាន ឥឡូវនេះចាន់លេងកោះទៅលើទប់មកលើពីខងចាន់លេងឈូខ្លីនេះកោះមកក្រោយអើតាក់វលេតាក់វលេឆ្លងទៀតឥឡូវនេះគឺ11បាត់ហើយបងប្អូនយើងតើឥឡូវទស្សនាការប្រកួតជាបន្តបងប្អូនយើងណាឥឡូវនេះចាន់លេងឈោងមកខ្លីកាត់បានពីបង្គាឥឡូវកោះមកក្រោយនេះឈោងបានពីចាន់លេង អធិស្ឋានបងប្អូនយើងដោយសារវីដេអូនៅក្នុង page ស្ថាបនិកក្លឹបបាត់ដល់ពេញការ៉េ7យ៉ាងឆាវទេបងណាចុងក្រោយនេះយ៉ាងឆាវទេដោយសារតែឥឡូវនេះដាច់អស់បាត់ដោយសារតែ admin មក live បដាជួយមួយទស្សនាបងប្អូនណាឥឡូវដល់11បងណា11ទល់នឹង7បន្ទុខាងច័ន្ទលេខ11ខាងបងខុងអូឥឡូវនេះតាក់វលេបាទទេណាឥឡូវ7ទល់នឹង10ដូ11ដូសេវាខាងច័ន្ទលេងឥឡូវសេវាលើកចេញពីច័ន្ទលេង ឥឡូវចាន់លេងឈោងមកលើអាយ៉ៃដកមួយពីបង្គាកោះមកទៅទីងុនទីងុនពីចាន់លេងទប់មកខ្លីបងហ្គាក្វេល្អមែនតើអាយយបងហ្គាបងហ្គាល្អមែនតើបងហ្គាមកក្រោមនេះគឺដាច់អស់បានហើយពីហ្គាឥឡូវសេវាបន្តលើកចេញពីកពូក្បាច់ចាន់លេងកោះមកនេះទៅលើពីបង្គាទប់ខ្លីពីខងទៅពីហ្គា ឈូមកលើទៅលើពីញលេងកាត់ខ្លីមួយអាយយឈោងដាក់ខ្លីខ្លីល្អមែនទែនបងគេឥឡូវក្វេនេះកាត់ដាក់ខ្លីទៅខ្លីណោឈោងទៅពីបងគេឈោងមកក្រោយពីពិឆៃណាទៅទងទងពីចន្លេឈោងបាយបានអាយយចូលឥឡូវកាចំរានខ្លីប្លង់យកបានពីចន្លេងសុតមកទងទងអូឈោងបានទៀតពីចន្លេងអូចន្លេឥឡូវនេះក៏គាត់ធំពេកជំនាញគាត់អាយយោឥឡូវចេញក្រៅបាត់ពីចន្លេងឥឡូវយើងមកទស្សនាការប្រកួតជាបន្តមកណាអូអ្នក live បានហ្នឹងចឹង admin មកឈរចំកដាលដើម្បីឲ្យបងប្អូនបានទស្សនាការប្រកួតនេះគឺពេញភ្នែកទាំងអស់គ្នាមកណាហើយកុំភ្លេចចូលរួម share ឲ្យ admin ម្នាក់មួយផងបងប្អូនយើង share ឲ្យ fan fan បាល់ដកគាត់បានចូលរួមទស្សនាគូធំធំមកណាគូនេះគឺសិតតែគូធំហើយបងប្អូនយើងច័ន្ទលេងនេះគឺដឹងតែធំហើយលំដាប់ស្រុកខ្មែរប៉ុន្តែខាងនោះក៏សិតតែធំដែរបងប្អូនណាខាងនោះក៏មានលំដាប់ A របស់ក្រេម7ដែរ ឥឡូវណែកាត់បានទៅវិញទៀតពេញដៃល្អមែនទែនចាន់លេងឥឡូវទៅពីបង្គានោះឈូមកបាយទៅក្រៅបាត់ឆៃណាឥឡូវទស្សនាការប្រកួតជាបន្តមកយើងទប់មកទៅខ្លីពីបង្គាដកយកពីចម្រានខ្លីនេះខ្លីខ្លីដាច់អស់តែចេញក្រៅមកណាឥឡូវដូសេវាទៅខាង3កាត់ទៅលើមួយសិនកាត់ខ្លីពីខងខងមកយ៉ាងនេះគាត់ឈរតែមុខដល់ពេលអញ្ចឹងក្រោយឡើយយ៉ាងស្ទើរដែរខង ឥឡូវកាត់មកនេះឈោងពីចន្លេងទប់មកក្រោយពីឆៃណាទៅពីចន្លេងទប់ខ្លីមួយឥ ឥឡូវខ្លីពីបង្គាខ្លីមួយវិញកាត់ខ្លីកោះមកវិញទៅលើពីបង្គាទប់មកក្រោយពីខងទៅឆក់ទៅលើនោះឈូមកវិញអាយ៉ូអើអូបាល់លេបាល់តាក់វលេចូលទៀតណាទេវតាគឺកាន់ជើងតែអ្នកពងលើមែនទេវតាឥឡូវដូរសេវាមកខាងកពូក្បាច់ឆាន់លេងហើយបងប្អូនណាកោះមកវិញទៅពីចន្លេងឈោងមកលើឆាន់លេងញាក់មួយសិនកាត់មកក្រោយអត់ផុតទេបាទនេះមកជាហ៊ានដល់ពីជាហ៊ានដល់បងប្អូនយើងកាត់ទៅលើមួយពីចន្លេងគាត់ទៅពេញពេញដៃល្អពេកណាចន្លេងឥឡូវខ្លីមួយវិញទៅលើមួយទប់បានពីឆៃណាដាច់បានហើយមកក្រុមនេះឥឡូវទស្សនាបន្ត7ទល់នឹង12បងប្អូនណាចន្លេង12ខាង3 7គ្រាប់ឥឡូវកោះទៅនោះទប់បានពីឆៃណាទៅខ្លីចេញក្រៅបាត់បងគេឥឡូវ18 12បងណា8 12កាត់មកពីឆៃណាកោះទៅលើមួយសិនឆៃណាបាញ់មកក្រោយឈោងពីចន្លេងទប់មកមួយទៀតដកយកពីបងគេទប់ពីឆៃណាមកក្រោយទៅពីចន្លេងកដោយកបានទៅក្រោយមួយអូបាទលេទៅក្រោយដាច់ចេញក្រៅឥឡូវសេវាបន្តដាក់ខ្លីកាត់ទៅក្រោយកាត់ខ្លីពីខងទៅពីបងគេមកខ្លីពីខងទប់ទៅលើខ្លីពីខងកាត់ទៅក្រោយទប់មកក្រោយពីឆៃណាឈូទៅលើឆៃណាខ្លីទៅលើពីបងគេកាត់ខ្លីពីឆៃណាឈោងយកពីបងគេឥឡូវឆៃណាខ្លីកាត់ពីចន្លេងកាត់ខ្លីពីខងឈោងពីបងគេឥឡូវខងខ្លីមួយទៀតគាត់ទៅលើកាត់ខ្លីខាង3យុទ្ធសាស្ត្ររបស់គាត់គឺលេងស្រាលស្រាលមួយបងគេហើយស៊ូខ្លីខ្លីមួយបងគេដោយសារមកក្រោយគឺទប់អត់ជាប់មួយចន្លេងឥឡូវញាក់មកលើឈោងបានពីចន្លេងកាត់ខ្លីពីគាត់ទៅលើពីងគេទប់ពីឆៃណាអូឡើយចេញទៀតអាយ៉ូឥឡូវ10ទល់នឹង12បងណា10ទល់នឹង12ឥឡូវទស្សនាការប្រកួតជាបន្តម៉ែបងអូននីណាហើយមានទៅគួរអត់ថ្ងៃហ្នឹងឥឡូវទៅលើខ្វេអូឈោងខ្វេល្អមែនទែនពីចន្លេងណាល្អមែនទែនចន្លេងឥឡូវយើងទស្សនាការប្រកួតជាបន្តបងយើងណាទប់ខ្លីមួយសិនទៅពីបងគេទប់ពីឆៃណាខ្លីកោះទៅលើកាត់ពីខងខ្លីទៅពីទប់ខ្លីកាត់ទៅក្រោយទប់មកខ្លីកាត់ទៅពិជាទប់មកក្រោយពីឆៃណាអូឆៃណាជ្រុលមកក្រៅបាត់ឆៃណាឥឡូវសេវាលើកចេញពីម្យាទប់ខ្លីទៅលើមួយកាត់ខ្លីពីឆៃណាទៅលើទៅលើចេញក្រៅបាត់ម្យាឥឡូវបន្តសេវាទប់ទៅលើ10ទៅនឹង13ណាបន្ទុកនេះបន្ទុកតាមតឹងណាបងប្អូនណាកាត់ខ្លីទៅពីបង្គាកោះមកលើអូឈោងបានទៀតណាអូយយបានលេបានលេឈោងបានណាចន្ទលេគាត់ឈោងបានបងប្អូនយើងប្រសើរគាត់មែនទែនបានលេអូអត់ឆ្លងបាត់ពីខងតែឡាកាសយក14ជាលើកទី2ចេញពីខាងចន្ទលេណាគាត់ទៅលើកាត់ខ្លីទៅពីបង្គាឈោងដាក់ពីខងឥឡូវខ្លីអូខ្លីល្អមែនទែនខ្លីខ្លីល្អមែនទែនពីបង្គាមកក្រាប់នេះគឺផ្ដាច់យក14បានសម្រាប់ណា14ទល់នឹង10ណា14ទល់នឹង10អូល្អមែនទែនគេឥឡូវនេះឱកាសសេកចេញពីខាងចាន់លេងឈូដាក់ខ្លីឥឡូវឈូមួយសិនកាត់មកក្រោយទៅពីចាន់លេងទប់មកខ្លីឥឡូវដកយកពីអង្គាឱកាសសេកបងប្អូនណាឱកាសសេកចេញពីខាងចាន់លេងទប់ខ្លីមួយតើអូអាយយឈោងចាន់លេងឈោងមកលើដកទៅលើមួយសិនពីចាន់លេងអូបានលេល្អមែនទែនទៅមួយសិនពីចាន់លេងទប់បានឥឡូវចាន់លេងឈូដាក់ខ្លីពីកងទៅមួយពីចាន់លេងដកដាក់ខ្លីកាត់ខ្លីពីបង្គានេះឈោងខ្វេដាច់អស់បាត់អាយយឱកាសសាច់នេះគឺបានកន្លងបត់បាត់ហើយសម្រាប់បង្គានិងចាន់លេងឥឡូវដូរសេវាទៅខាង3 10ទល់នឹង14កាត់ខ្លីមួយសិនពីខងនោះកោះទៅលើមួយសិនទប់ពីខងបងយ៉ាងអានេះក៏ល្អមែនទែនបងយ៉ាងឥឡូវបច្ចានេះទប់ទៅលើឆៃណាខ្លីឈោងទៅលើពីយ៉ាងនេះកាត់ខ្លីមួយទៀត ទៅលើពីបង្គាឈូមកលើនេះទៅពីចន្លេងទប់ខ្លីមួយកាត់ខ្លីកោះមកលើទៅពីចន្លេងកាត់ខ្លីពីខងទប់ខ្លីឥឡូវបងខងពជាឈោងពីចន្លេងទប់មកក្រោយពីដូយកបានទៀតណាបាល់វាយមកក្រោយល្អល្អប៉ុន្តែស៊ីចន្លេងបងប្អូនយើងឥឡូវនេះគឺទៅលើមួយសិនកាត់ពីឆៃណាកាត់ទៅលើទប់ដាក់ខ្លីទៅខ្លីឈូខ្លីទៅលើមួយសិននេះកាត់ខ្លីពីខងស្វិតស្វាញណាបាននេះស៊ូដូចគ្នាអាយូចង់អស់ទៅទប់ពីឆៃណាទៅទងន់ទងន់នោះទប់ខ្លីមួយសិនឥឡូវឈូខ្លីទប់ខ្លីពីកទៅលើដកមកលើពីឆៃណា ទាញពីច័ន្ទលេងបាយទៅ អូបាយបារានខំបាយបារាទៅទីងន់ពីកំពុងបាយចាន់លេងឥឡូវនេះឱកាសសិចលើកទី2ទប់ខ្លីមួយទៅលើពីបង្គាកាត់មកវិញទៅខ្លីឈោងពីឆៃណាឥឡូវបងហ្គាខ្វេកាត់ពីជ្រះអូយបាល់ទេអត់សាច់ទៀតណាបាល់នេះស្មានអាស៊ីហើយបាល់ទេឥឡូវដូរសេវានៅខាង3ណាខាង3គឺនៅតែមានសង្ឃឹមបងប្អូនយើងណា ដរាបណាអត់តសាច់សង្ឃឹមនៅតែមានគ្រាន់តែសង្ឃឹមតិចតិចណាដោយសារតែបន្ទុកក្រោមអញ្ចឹងហើយឥឡូវទៅលើពីបង្គាបង្គាក៏អត់សូវខូចបាទទេគាត់នឹងដល់ពេលអញ្ចឹងខាង3យ៉ាប់ហើយមកក្រោយនេះមកធ្ងន់ធ្ងន់ល្អប៉ុន្តែអត់ស៊ីណាច័ន្ទលេងក៏អត់ស៊ីគាត់មកល្អល្អមែនទែនខាង3តែអត់ស៊ីអាយអូយដាច់អស់បាត់ពីបង្គាឥឡូវនេះឱកាសលើកទី3ហើយសម្រាប់កពូក្បាលច័ន្ទលេងទប់មកខ្លីទៅពីបង្គា កាត់មកឥឡូវចាន់លេងឈោងពីឆៃណាទៅលើពីបង្គាទប់មកពីឆៃណាវាយមកធ្ងន់ធ្ងន់តែអត់ស៊ីបងណាចាន់លេងក៏ធ្វើមិនដឹងឥឡូវកាត់ខ្លីទៅលើមួយសិនទប់មកក្រោយទៅពីចាន់លេងអើអូឥឡូវនេះជ័យជំនះជ័យជំនះបានមកខាងបង្គានិងចាន់លេងដោយពិន្ទុ15ទល់នឹង15ទល់នឹង10បងណា15ទល់នឹង10។